ខ្មួយសុំសួរតិចតាមតុលពេលនេះម៉ោងនេះគឺមានមនុស្សប្រមាណអ្នកដែលបានស្លាប់បាត់បង់អាយុជីវិតនៅត្រង់ចំណុចនេះលោកគាត់ស្លាប់នៅកន្លែងហ្នឹងឃើញ 5 នាក់ស្លាប់នៅកន្លែងហ្នឹងគឺ 5 នាក់ទេបាទសងពីកន្លះម្ដងទៀតឈានចូលថ្ងៃទី 19កន្លែងកើតហេតុនេះតាមផ្លូវកោះកបីផងដែរបាទបាទសាក់សពនីមួយៗគឺបែកខួរកិនមើលលេងយល់តែម្ដងដែលស្ថាតែរយន្តម៉ាក់ធនតារានេះបើកបោយើងមិនដឹងថាការបើកបោរបស់គាត់នឹងលឿនយ៉ាងណានោះទេបានឈានត្រកាបុកអមនុស្សប្រាំនាក់មកធំដែរយើងទទួលបាននៅត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះគឺប្រាំនាក់ដែលបានស្លាប់បាត់បង់អាយុជីវិតនៅចំណុចត្រង់នេះតែម្ដងហើយសិតតែប្រុសៗឲ្យទៀតផងដែរបាទប្រិមិត្តកំពុងទស្សនាបាទលោកពូលោកពូក្មួយសុំស
ស្លាប់នៅកន្លែងហ្នឹងឃើញ5នាក់ស្លាប់នៅកន្លែងហ្នឹងគឺ5នាក់ទេបាទសៃម៉ាន់ប្រហែលប៉ុណ្ណឹងលោកពូឃើញតែប្រហែលផងអស់ឃើញតែប្រហែលផងហើយបាទយើងតាមយើងស្មានទៅអ្នកស្លាប់នៅ5នាក់នេះគឺស្នាក់នៅនឹងឯងតើលោកពូទេអត់ស្គាល់មិនដឹងអត់ច្រើននៅលើអូនៅលើលោកពូណោះបាទតែចាក់ស្ដែងគឺនៅចំណុចនេះគឺស្លាប់ 5នាក់បានស្លាប់បាត់បង់អាយុជីវិតទៅហើយយើងមិនអាចបង្ហាញម៉ូតូឬក៏សាក់សពបានទេដោយសារតែស្ថានភាពម៉ូតូឬក៏សាក់សពនឹងតិចវល់ដូចខ្ទឹមតែម្ដងសពនីមួយៗគឺវល់ដូចខ្ទឹមម្ដងអីវល់ដូចខ្ទឹមហ្មងប្រហែលមិនកំពុងទស្សនាហើយរថយន្តអាម៉ាក់ធុនតារានេះយើងមិនដឹងថាការបើកបររបស់គាត់នឹងធ្វើឲ្យប្រហែសយ៉ាងណានោះទេយើងនឹងសង្ឃឹមថាកម្លាំងសមត្ថកិច្ចនឹងចាត់វិធានការទៅលើតកង់រថយន្តអាម៉ាក់ធុនតារានេះឲ្យកា
ម្ដងប្រិមិត្តកំពុងទទួលសាសនាបាទហើយនេះក្រនជាព័ត៌មានបាក់ថំដែលយើងទទួលបាននៅត្រង់ចំណុចទីតាំងកន្លែងកាត់ហេតុនោះទេព័ត៌មានយ៉ាងណាមិញយើង